មិនខ្វះក្រសែភ្នែកសម្លឹងមើលពីមនុស្សជុំវិញខ្លួនអតីតតារាសម្ដែងពេជ្រច័ន្ទបរមីបណ្ដាស្វាមីយ៉ាងមានក្តីសុខចូលរួមមង្គលការកូនប្រុសច័ន្ទតារាទីដោយមិនខ្វល់ពីក្រសែភ្នែកមនុស្សជុំវិញខ្លួនសម្លឹងមកមើលអតីតតារាសម្ដែងពេជ្រច័ន្ទបរមីបានបញ្ចេញនូវស្នាមញញឹមនិងបង្ហាញពីភាពរួសរាយរាក់ទាក់ទៅកាន់អ្នកជុំវិញខ្លួនខណៈពេលដែលបណ្ដាស្វាមីរបស់ខ្លួនទៅចូលរួមពិធីមង្គលការកូនប្រុសរបស់អ្នកនាងច័ន្ទតារាទីអតីតតារាសម្ដែងពេជ្រច័ន្ទបរមីកម្រនឹងបណ្ដាស្វាមីចូលរួមពិធីពិសេសរបស់មិត្តសិល្បករណាស់តើបតែនៅថ្ងៃទី17ខែមករាឆ្នាំ2026នេះអតីតតារាសម្ដែងពេជ្រច័ន្ទបរមីបានដឹកដៃស្វាមីរបស់ខ្លួនគឺឯកឧត្តមកែវវ៉ាន់ថនដែលជារដ្ឋលេខាធិការក្រសួងមហាផ្ទៃទៅចូលរួមពិធីមង្គលការរបស់កូនប្រុសអ្នកស្រីច័ន្ទតារាទីដែលធ្វើឲ្យផ្ទុះការចាប់អារម្មណ៍ច្រើនពីសំណាក់អ្នកចូលរួមអ្វីត្បិតតែអតីតតារាសម្ដែងពេជ្រច័ន្ទបរមីបានបោះបង់សិល្បៈអស់ពេលជាច្រើនឆ្នាំនិងរស់នៅយ៉ាងមានភាពសាមញ្ញជាមួយនឹងស្វាមីរបស់ខ្លួនប៉ុន្តែនិយាយពីរូបរាងនិងរូបសម្បត្តិរបស់នាងវិញអ្នកនាងពេជ្រច័ន្ទបរមីនៅតែស្រស់ស្អាតមានចាញ់កាលពីក្មេងឡើយជាក់ស្ដែងតាមរយៈរូបថតដែលទស្សនិកជនបានឃើញស្រាប់នាងពិតជាពូកែថែសម្រស់យ៉ាងខ្លាំងចំណែកអ្នកស្រីច័ន្ទតារាទីវិញបានបង្ហាញនៅអារម្មណ៍ធម្មតាខណៈពេលដែលអតីតស្វាមីរបស់ខ្លួនគឺឯកឧត្តមកែវវ៉ាន់ថនបណ្ដាលគ្នាជាមួយអ្នកស្រីពេជ្រច័ន្ទបរមីទៅចូលរួមពិធីមង្គលការកូនប្រុសរបស់ខ្លួនទោះបីជាលែងលះគ្នាអស់ពេលជាច្រើនឆ្នាំតែឯកឧត្តមកែវវ៉ាន់ថននៅតែបំពេញតួនាទីជាឪពុកចូលរួមពិធីមង្គលការរបស់កូនប្រុសនិងជូនពរជោគជ័យដល់ស្នាមញញឹម